ម្ដងនេះអស់សង្ឃឹមមែនទែនហើយខណៈដែលមានគេចូលទៅខមមិនចង់ឲ្យអ្នកនាងលឺប្រយ៉ាត្រូវរើគ្នាជាមួយនឹងលោកខេងកំហៀងស្រាប់តែអ្នកនាងឆ្លោយយ៉ាងខ្លីក្នុងអត្តន័យចាក់ដោតបែបនេះអាននិយាយបានថាកាន់តែគ្មានសង្ឃឹមហើយសម្រាប់លោកហេងកំលៀងជាស្វាមីរបស់អ្នកជំនួញអនឡាញដ៏ល្បីឈ្មោះអង្ញាលើប្រយ៉ាបន្ទាប់ពីភារកិច្ចទ្រាំលែងរួចធ្លាប់ទុកឱកាសជាច្រើនដងក៏ប៉ុន្តែនៅតែមិនអាចរហូតឈានដល់ការលែងលះតែម្ដងគេចាំបានថាអ្នកនាងលើប្រយ៉ាធ្លាប់បាននិយាយថាមិនមែនឈ្លោះគ្នាជាលើកទី1សុំលែងប្តីទេហើយក៏គ្មានមនុស្សស្រីណាចង់មានឈ្មោះថាមានប្តីច្រើនដែរប៉ុន្តែម្ដងជាពីរដងស្វាមីនៅតែសាងកំហុសដដែលជាបន្តបន្ទាប់រហូតមកដល់ពេលនេះអង្ញាលើប្រយ៉ានិងលោកខេងកំហៀងត្រូវបានលែងលះគ្នាដាច់ស្រេចហើយដោយអ្នកទាំងពីររស់នៅផ្ទះរៀងៗខ្លួនចំពោះរឿងនេះអ្នកនៃម្ដាយសង្គមមួយចំនួននៅតែមិនអស់ចិត្តនិងមានមន្ទិលសង្ស័យថាអ្នកទាំងពីរមិនបានលែងលះគ្នាទៅណាទេហើយថានេះគ្រាន់តែជាការសម្ដែងតែប៉ុណ្ណោះប៉ុន្តែអ្វីៗអាចនឹងជាការពិតក៏ថាបានព្រោះថាបន្ទាប់ពីប្រកាសលែងលះគ្នាជាមួយនឹងស្វាមីហើយនោះយើងឃើញថាអ្នកនាងលើប្រយ៉ាមិនដែលបង្ហោះសារបង្ហាញពីតម្រុយនៃការត្រូវរើគ្នាឡើងវិញជាមួយនឹងអតីតស្វាមីនោះទេពោលគឺលើកនេះហាក់បីដូចជាខុសពីលើកមុនៗលើកមុនៗក្រោយពីអ្នកនាងប្រកាសលែងលះស្វាមីហើយនោះអ្នកនាងតែងតែបង្ហោះសារបង្ហាញពីសញ្ញាភ្លើងខ្មៅដើម្បីឲ្យស្វាមីរបស់អ្នកនាងធ្វើការពិចារណានៅកំហុសរបស់ខ្លួនហើយនឹងអាចវិលមករួមរស់ជួបជុំប្រពន្ធកូនវិញប៉ុន្តែចាប់ពីពេលនេះតទៅលោកខេងកំហៀងអាចថានឹងគ្មានសង្ឃឹមនោះទេលែងមានឱកាសក្លាយជាឪពុករបស់ផាយុទៀតហើយដោយអ្នកនាងលើប្រយ៉ាបានឆ្លើយតបទៅនឹងខមមិនដែលចោទសួរថាបងយ៉ាឲ្យផាយុគួរតែអាណិតប៉ាផាយុដែរព្រោះផាយុក៏បេះដូងរបស់ប៉ាគេដែរតាមរយៈការចូលទៅខមមិនបែបនេះធ្វើឲ្យអង្ញាលើប្រយ៉ាបានឆ្លើយតបទៅនឹងពាក្យយ៉ាងខ្លីដែលមានអត្តន័យចាក់ដោតដល់បេះដូងរបស់អតីតស្វាមីរបស់លោកស្រីលោកហេងកំហៀងឮហើយឆ្អែតបាយតែម្ដងដោយនៅក្នុងនោះអ្នកនាងលើប្រយ៉ាបានឆ្លើយតបយ៉ាងខ្លីថាបាទអត់ប៉ាលោបំផុតបេះដូងម្ដាយទាំងពីរយ៉ាងណាជំវិញការឆ្លើយតបបញ្ជាក់បែបនេះពីសំណាក់អ្នកនាងលើប្រជាបានធ្វើឲ្យហ្វែនហ្វែនដែលស្រឡាញ់លោកហេងកំហៀងហាក់បង្ហាញក្តីអាណិតទៅកាន់លោកនិងសូមឲ្យអ្នកនាងលើប្រជាពិចារណានិងទុកឱកាសដល់ស្វាមីរបស់ខ្លួនម្ដងទៀតព្រោះមនុស្សណាដែលថាមិនចេះខុសតែសំខាន់ត្រូវចេះកែ